ះគោខ្មែរបើយើងនិយាយអំពីរទេះគោពិតថាមនុស្សមួយចំនួនពិតជាស្គាល់ជាពិសេសប្រជាកសិករប្រកបរបរធ្វើស្រែចម្ការពិតថាប្រទេសកម្ពុជាយើងពឹងផ្អែកទៅលើវិស័យកសកម្មជាធំតាំងពីសម័យដើមមកម្លេះប្រទេសគោជាទូទៅគេប្រើប្រាស់ជាយានជំនិះឬជាមធ្យោបាយដឹកជញ្ជូនផលិតផលកសកម្មផ្សេងៗដែលអ្នកស្រុកនេះសម័យដើមប្រើប្រាស់ប្រទេសគោនេះក្នុងការដឹកសម្ភារៈដូចជាស្រូវកណ្ដាប់ចំបើងថ្នាំជក់ជាដើមទៅតាមទីជិតឆ្ងាយតាមតម្រូវការវត្តមានរទេះគោនៅស្រុកខ្មែរមានតាំងពីសម័យបុរាណមកម្ល៉េះដែលកាលនោះប្រជាជនខ្មែរយើងចេះប្រើរទេះគោតាមបែបឥណ្ឌាចាប់តាំងពីសតវត្សទី1នៃគ្រិស្តសករាជក្នុងនោះក៏មានសិលាចារឹក K448 ចារនៅគ្រិស្តសករាជ674នៃគុកលួងខេត្តកំពតមាននិយាយពាក្យរទ្វេហៈដែលសពថ្ងៃសរសេរជារទេះរីឯក្នុងសិលាចារឹក K720 សតវត្សទី11មាននិយាយពាក្យថារទេះជើងនិងសិលាចារឹក K158សតវត្សទី11ថារទេះរុងឬរទេះធំអ្វីថាសិលាចារឹកមាននិយាយពាក្យថារទេះតែពុំដឹងថារទេះក្នុងសិលាចារឹកទាំងនោះមានសន្តានរបៀបណាអូសដោយមនុស្សនិងសត្វនោះទេគោឬសេះបើមើលចម្លាក់នៅតាមជញ្ជាំងប្រាសាទបុរាណមួយចំនួនក្នុងទឹកដីអង្គរឧទាហរណ៍ប្រាសាទនៅប្រាសាទបាពូនប្រាសាទបាយ័នជាដើមមានបង្ហាញពីចម្លាក់រទេះគោដែលមានទ្រង់ទ្រាយដូចទៅនឹងរទេះគោបច្ចុប្បន្នដែរហើយរទេះគោទាំងនោះប្រើជាមធ្យោបាយដឹកអីវ៉ាន់ផ្សេងៗនិងសម្រាប់ធ្វើដំណើររបស់អ្នកស្រុកជិតឆ្ងាយនាសម័យនោះរទេះគោខ្មែរក៏បានដើរតួនាទីយ៉ាងសំខាន់សម្រាប់វិស័យសង្គមគិច្ចនិងជំនឿសាសនាផងដែរបើតាមទស្សនៈលទ្ធិប្រម៉ាញ់សាសនាកង់រទេះឬកង់ចក្រជាកេតនភណ្ឌរបស់ព្រះនរាយណ៍នឹងជាតំណាងឲ្យខែឬឆ្នាំនៃការវិលមួយជុំរបស់ព្រះអាទិត្យគឺ365ថ្ងៃចំណែកឯលទ្ធិពុទ្ធសាសនាក៏មានន័យស្រដៀងគ្នាទៅនឹងលទ្ធិព្រហ្មញ្ញសាសនាដែរគឺធម្មចក្រនៃធម៌វិន័យដែលព្រះពុទ្ធបានសម្ដែងដោយសពថ្ងៃគេប្រើប្រាស់រូបកងចក្រគឺអដ្ឋង្គិកមគ្គទាំង8ប្រភពអត្ថបទរទេះដោយលោកឋានមនុមយិតអរិយធម៌ខ្មែរអត្ថាធិប្បាយដោយលោកមានដុល្លារ